អរគុណបងបងសម្រាប់ការគ្រប់គ្រងត្រីក្រឹមពីខាងពួកខ្ញុំទៅបងបងដោយសារតែមានបងបងគ្រប់គ្រងទុកចិត្តអឺត្រីក្រឹមទើបខាងពួកខ្ញុំអាចមានឱកាសបង្កើតការបំបែកត្រីក្រឹមឬក៏ក្រុមត្រីក្រឹមមកច្រើនជាងមុនឲ្យតាន់តម្រូវការបងបងអញ្ចឹងឲ្យបានសាយធំអញ្ចឹងណាបងបងពូត្រីក្រឹមមួយមួយបងបងមុននឹងលក់ចេញបានមួយមួយបងបងអើយប្រើពេលយូរអាខ្លះដល់6ខែខ្លះ5ខែខ្លះ4ខែទៅតាមពូជអញ្ចឹងណាបងបងពូជខ្លះទោះបីចិញ្ចឹមយូរយ៉ាងណាក៏ដោយក៏នៅសាយតូចអត់ដូចអាពូជសាយធំធំអញ្ចឹងណាហើយសូមប្រាប់បងបងថាខាងពួកខ្ញុំលក់ត្រីក្រឹមតើតែអាចអឺប្រកាត់បានតើតែអាចយកទៅថែទាំខ្លួនឯងប្រហែលជា2 3ថ្ងៃអាចប្រកាត់បានទៅពួកខ្ញុំលក់ចេញទៅអញ្ចឹងតើតែបានឆ្លងកាត់ការក្រោមឬបំបែកទៅពួកខ្ញុំលក់ឲ្យម៉ួយខាងពួកខ្ញុំអត់ដែលលក់កូនសបុកតូចតូចនៅក្នុងសបុកឲ្យម៉ួយទេបងបងអញ្ចឹងសម្រាប់បងបងដែលតែងតែchat សួរសុំចែកកូនសបុកឬក៏ comment នៅក្នុង TikTok ឬក៏ page ថាសុំចែកកូនសបុកហ្នឹងក៏សូមអធ្យាស្រ័យបងបងផងពួកខ្ញុំអត់អាចលក់ទេព្រោះ page ពួកខ្ញុំអត់ដែលគោលការណ៍ page ពួកខ្ញុំគឺអត់លក់ត្រីខឹមដែលមានផ្សាយតូចតូចទៅឲ្យភ្ញៀវដាច់ខាតព្រោះវាអាចមានបញ្ហាចឹងទៅវាអាចប៉ះពាល់ដល់ការរកស៊ីប៉ះពាល់ដល់មុខរបរឬក៏មុខមាត់ page របស់ពួកខ្ញុំអញ្ចឹងណាបងបងព្រោះខ្សែតូចតូចវាអាចដាក់ឆ្ងាយទេចឹងហើយបងបងដែលចង់បានខ្សែតូចតូចពួកខ្ញុំអត់មានទេបងបងអើយដោយសារពេលដែលខ្ញុំផុសកូនសបុកខ្សែតូចតូចជាក់ស្ដែងគឺពូជហ្នឹងមានខ្សែធំធំលក់បានអញ្ចឹងណាបងបងចឹងហើយបានពួកខ្ញុំអឺខ្ចប់ភាគច្រើនខ្ចប់បែបនេះបងបងសម្រាប់មេពូជចាស់បងបងចង់បានគឺពួកយើងខ្ចប់បែបបែបហ្នឹង។